អ្នកចូលរួមទាំងអស់រួមទាំងអ្នកសាស្ត្របរិមានក៏ត្រូវបានសមត្ថកិច្ចធ្វើការត្រួតពិនិត្យសម្ភារៈដោយដៃនិងដោយម៉ាស៊ីនអេកស្រេព្រមទាំងមិនអនុញ្ញាតឲ្យយកសម្ភារៈចូលក្នុងសាលសវនកម្មឡើយអ្នកសាស្ត្របរិមានក៏ត្រូវបានអនុញ្ញាតឲ្យចូលថតយករូបភាពផ្ទាល់នៅក្នុងរយៈពេល ប្រមាណអោយអ្នកសាស្ត្របរិមានតាមដានស្ដាប់សម្រងយកព័ត៌មានកិច្ចសវនកម្មនៅក្នុងឱកាសនោះខាងក្រុមប្រឹក្សាធម្មនុញ្ញមានអាយដាមអៃសមុលប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងអាយដាមលោកជំទាវដែលជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញចំនួន8រូបទៀតព្រមទាំងតំណាងដើមបណ្ដឹងគឺគណៈបកសង្គ្រោះជាតិព្រមទាំងចុងចោតគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយមានការចូលរួមតាមដានស្ដាប់ពីមន្ត្រីអង្គការជាតិនិងអន្តរជាតិ ព្រមទាំងអ្នកសាស្ត្របរិមានជាតិនិងអន្តរជាតិជាច្រើនរូបទៀតមជ្ឈដ្ឋានអ្នកតាមដានក៏កំពុងរងចាំមើលសេចក្តីសម្រេចចុងក្រោយរបស់ក្រុមប្រឹក្សាធម្មនុញ្ញលើបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិនេះ